ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរបៀបតយុទ្ធនឹងការបាក់ទឹកចិត្តព្រះកំពីករងធោខ្សែទី2ជំពូក4ខ18បានចែងថា ព្រោះយើងមិនចាប់អារម្មណ៍នឹងអវ័យដែលមើលឃើញឡើយគឺចាប់អារម្មណ៍នឹងអវ័យដែលមើលมันឃើញវិញត្បិតអវ័យដែលមើលឃើញនៅស្ថិតស្ថេរมันយូរប្រហែលទេតែអវ័យដែលមើលมันឃើញនៅស្ថិតស្ថេរ of all genetic ព្រះកម្ពីកេរន្ធោខ្សែទី2ចម្ពោះ4ខ18ព្រៃមេអ្នកស្ដាប់ចិត្តទីមេត្រីភិកច្រើនអ្នកនិពន្ធកំររបើកចំហចិត្តនឹងអារម្មណ៍របស់គាត់ណាស់ប៉ុន្តែមានគ្រាខ្លះគេអាចបង្ហាញពីអារម្មណ៍ នឹងดวงចិត្តរបស់គេឲ្យទស្សនកជនមើលឃើញដើម្បីឲ្យគេដឹងអំពីទុកលំបាកនិងជំនួសដែលគេកំពុងតែជួបហើយនេះជាអ្វីដែលលោក Paul បានសរសេរនៅក្នុងសម្បទាទី2របស់គាត់ទៅកាន់អ្នកក្រុង Gerontos អ្នកខ្លះហៅសម្បទានីថាดวงចិត្តរបស់លោក Paul លោកអ្នកដែលធ្លាប់បម្រើនៅក្នុងពាណិជ្ជកម្មណាមួយនៃការងារក្រុមហ៊ុនមិនថាជាគ្រូធ្នាក់សិក្សាប្រាក់គំពីថ្ងៃទឹកអ្នកសម្អាត ឬគឺជាបុគ្គលិកពេញពេលនោះឡើយសុទ្ធតែអាចយល់អំពីអវ័យដែលលោកពូលបានសរសេរខ្ញុំកំពុងតែគិតអំពីកលតិសៈមួយនៅក្នុងជំពូកទី4នៃសម្បុតនោះដែលលោកពូលពរនីអំពីស្ថានភាពដ៏ងងឹតនៃកិច្ចការដែលគាត់កំពុងតែធ្វើហើយនេះជាអវ័យដែលគាត់បានពរនីយើងត្រូវគេសង្កត់សង្កិនគ្រប់ជំពូកតែมันទွားជ្ររត្រូវវល់វល់តែมันអស់សង្ឃឹមយើងត្រូវគេបៀតបៀន តែມັນត្រូវបោះបងចោលហើយត្រូវគេវាឲ្យដួលតែມັນស្លាប់ទេក្នុងព្រះកំពីកម្រធោះខ្សែទី4ចម្ពោះ8ដល់9តើលោកពូលដែលកំពុងតែគិតឡើងវិញអំពីរបៀបចិញ្ចឹមជីវិតរបស់គាត់ឬតើវាមិនងាយស្រួលជាងទេឬអីក្នុងការត្រឡប់ទៅធ្វើការងារជាអាជីពចាស់របស់គាត់នៅក្នុងនាមជាគ្រូរ៉ាប៊ីឬក៏ជាអ្នកធ្វើតង់ប៉ុន្តែគាត់មិនបានគិតបែបនេះឡើយ គាត់ថែមទាំងមានប្រសាសចំនួន2ដងថាដូច្នោះយើងមិនរសារចិត្តឡើយក្នុងព្រះកម្ពីកិរិធឃខ្សែទី2ចម្ពុះ4ខ1និងខ16ពាកដែលលោកពូលបានប្រើនេះត្រូវបានរកឃើញចំនួន3ដងនៅក្នុងព្រះកម្ពីសញ្ញាថ្មីវាក៏ត្រូវបានរកឃើញនៅក្នុងសម្បូររបស់គាត់ទៅកាន់ក្រុងអេភេសូជាពេលដែលត្រូវបានបកប្រែថាមិនត្រូវបាក់ទឹកចិត្តឡើយ ក្នុងព្រែកံពីអេពីសូជំពូក3ខ13អ្នកយុប៉ុនខាងលោកីបានប្រើពាក្យនេះសម្រាប់ស្ត្រីមេអ្នកដែលកំពុងតែសម្រាលកូនដើម្បីលើកទៅចិត្តពួកគេកម្អួយអសង្ឃឹមក្នុងការចាងឃើញមុខកូនរបស់ខ្លួនដែលកើតមកទាំងមានជីវិតនោះឡើយដូច្នេះមានរឿងមួយដែលប្រកាសច្បាស់ទំនុកចិត្តរបស់លោកពូលគឺជាអ្វីមួយដែលមនុស្សជាតិច្រើនមិនមានឡើយនាពេលសពថ្ងៃមនុស្សជាតិច្រើនមានដែនកម្រិតនៃភាពស៊ូទ្រាំរបស់គេ វចនានុក្រម Webster បាននិយមន័យថាការបាក់ទឹកចិត្តគឺជាការដែលនាំឲ្យមនុស្សម្នាក់រស់សាយចិត្តហើយនេះជាស្ថានភាពជាក់ស្ដែងរបស់មនុស្សជាច្រើននាពេលសពថ្ងៃដែលមានការនឿយហត់និងធ្វើការជ្រុលហួសតើអ្វីទៅដែលលោកពូលបានរៀនហើយយើងមិនទាន់បានរៀននៅក្នុងជីវិតរបស់យើងខ្ញុំជឿថាគោលប្រកាសជារៀនបានអវ័យ1សម្រាប់យើងក៏ត្រូវរៀនពីចំណុចនោះផងដែរអាកម្បាំងរបស់គោលគឺមាន2 គឺការកែឡើងជាថ្មីគឺជាផ្នែកទី1ហើយផ្នែកទី2គឺជាការបន្តបដោតអារម្មណ៍ដើមបីពញ្ញុលអំពីហេតផលដែលនៅពីក្រោយប្រសាសរបស់គាត់នោះគាត់មានប្រសាសថាហេតនេះយើងមិនរសារចិត្តឡើយទោះបើមនុស្សខាងក្រៅរបស់យើងកំពុងតែពុករលួយទៅក៏ដោយតែមនុស្សខាងក្នុងកំពុងតែកែជាថ្មីឡើងពីមួយថ្ងៃទៅមួយថ្ងៃព្រះកំពីក្រ ন্থ ខសាយទី2ជំពូក4ខ16 សូមគូចំណាំ clear ថាពីមួយថ្ងៃទៅមួយថ្ងៃគាត់បាននិយាយថាការកែឡើងជាថ្មីធ្វើឡើងជារៀងរាល់សប្តាហ៍នៅពេលដែលគាត់ទៅក្រុមជំនុំថ្ងៃអាទិត្យដើម្បីទទួលកម្លាំងនឹងការប៉ះពាល់ខាងវិញ្ញាណឲ្យគាត់បានតស៊ូដំណើរទៅសប្តាហ៍បន្ទាប់នោះឡើយគាត់បានเรียนថាផ្លូវទៅមួយគត់ដើម្បីបន្តមានជីវិតចេញពីសមរភូមិនៃជីវិតនេះគឺជាកិច្ចជួបថ្មីថ្មីនិងស្រស់ស្រវាង ជាមួយព្រះハរតិមេត្តារបស់ព្រះនឹងទទួលជំនួយរបស់ទ្រុងជារៀងរាល់ថ្ងៃផ្នែកទី2នៃឯកំបាំងរបស់គាត់គឺជាការបន្តផ្ដោតអារម្មណ៍ទៅលើអវ័យដែលសំខាន់បំផុតនេះជាប្រសាសន៍របស់លោកពូលដូច្នេះយើងមិនចាប់អារម្មណ៍និងអវ័យអវ័យដែលភ្នែកមើលឃើញឡើយគឺយើងចាប់អារម្មណ៍និងអវ័យអវ័យដែលភ្នែកមើលមិនឃើញទៅបត់អវ័យអវ័យដែលភ្នែកមើលឃើញនឹងស្ថិតស្ថេរនៅតែមួយរយៈប៉ុណ្ណោះ តែអ្វីៗដែលភ្នែកមើលមិនឃើញនៅស្ថិតស្ថេរអកលជនិតព្រះគម្ពីរកេរ៉ុនថូខ្សែទី2ចំពုပ်4ខ18ព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់មិត្តរបស់ខ្ញុំម្នាក់និយាយជាញឹកញាប់ថាមនុស្សគ្រប់គ្នានឹងជួបបញ្ហានៅក្នុងជីវិតដូចជាมันផុតឡើយដូច្នេះគំទៅអង្គួយការទុកនឹងបរមអតីវីឡើយទូបី100ឆ្នាំក្តី10ឆ្នាំក្តីឬប្រហែលសូម្បីតែ10ថ្ងៃ ពីឥឡូវនេះក្តីអ្វីៗដែលអ្នកបារម្ភភិកច្រើននឹងមិនសំខាន់ឡើយប៉ុន្តែមានកិច្ចការមួយចំនួននឹងនៅតែសំខាន់ជានិច្ចមិនថានៅថ្ងៃស្អែកនៅឆ្នាំក្រោយនឹងនៅអាកាសជានិច្ចឡើយបាទការបដូរចំណាប់អារម្មណ៍ពីកិច្ចការកំពេចកំពុកឲ្យផ្ដោតទៅលើកិច្ចការដ៏សំខាន់គឺជាផ្នែកមួយនៃចម្លើយដែលនាំឲ្យអ្នកមិនរសាចិត្តលោកប៉ូលបានហៅទូកដ៏ लंबा ដែលគាត់បានជួបនោះថា ប bon ន bon e sthe e so ្តិចបន្តួចដែលយើងជួបប្រទះម្ដងម្កាលនោះដែលมันអាចប្រៀបស្មើនឹងសេរីរងរឿងដល់នូវស្ថិតស្ថេរអាកលជេនិចនោះឡើយការស្រឡាញ់ព្យរិយាមិត្តភាពស្លាប់រស់ការគោរពចំពោះសេចក្តីសិទ្ធិភាពរបស់អ្នកនិងសេចក្តីជំនឿរបស់អ្នកនៅក្នុងព្រះជាម្ចាស់សុទ្ធតែជាទ្រពដ៏មានតម្លៃដែលភ្នែកមើលมันឃើញឡើយប៉ុន្តែទ្រពទាំងនេះពិតជាមានតម្លៃស្ថិតស្ថេរអាកលជេនិចសូមកត់ត្រាទុកនៅអ្វីដែលលោកប៉ូលបានសរសេរ នៅក្នុងការគម្ពីក្រិនធូខ្សែទី2ជំពូកទី4ហើយសិក្សាថែមទៀតដោយខ្លួនឯងចោះសូមអរគុណសូមព្រះប្រទៀនពលលោកអ្នកអានបន្ថែមក្នុងព្រះគម្ពីក្រិនធូខ្សែទី2ជំពូក4ខ1ដល់ខ18 អ mb ាញ់មាញ់នេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org